សួស្តីអ្នកនាងស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំនឹងមកចែករំលែកពាក្យដែលមាននៅក្នុងរោងចក្រជូនអ្នកនាងបានសិក្សាអូខេអញ្ចឹងដូចវីដេអូមុនបើសិនជាអ្នកនាងមកថ្មីកុំភ្លេចជួយចុច Subscribe បើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេអ្នកចាស់កុំភ្លេចជួយចុច Like ហើយនិង Comment នៅខាងក្រោមអូខេអញ្ចឹងមុននឹងចូលដល់ពាក្យថ្មីយើងមករំលឹកពាក្យចាស់សិនណាអ្នកនាងអូខេពាក្យប្រើក្នុងរោងចក្រអានថាកុងឆាងយ៉ងអ៊ូកុងឆាងយ៉ងអ៊ូបើថាពាក្យប្រើក្នុងរោងចក្រកុងឆាងកងឆាងរោងចក្រអូខេឧទាហរណ៍នេះគឺមាននៅក្នុងវីដេអូអេពីសូតទី1ទី2ទី3និងទី4អ្នកនរគ្នាអាចចូលទៅទស្សនាបានណាឡោប៉ានឡោប៉ានបកថាតែកែឡោប៉ានញាងឡោប៉ានញាងបកថាតែកែស្រីវៀនកងវៀនកងបកថាបុគ្គលិកកងរ៉ែនកងរ៉ែនបកថាកម្មករជីងលីជីងលីបកថានាយករ៉ែនស៊ឺប៊ូរ៉ែនស៊ឺប៊ូបកថាផ្នែករដ្ឋបាលខ្វៃជីខ្វៃជីបកថាគណនីអូខេអញ្ចឹងថ្ងៃនឹងដែរគឺយើងចូលដល់ពាក្យទី9ណាអ្នកទាំងអស់គ្នាពាក្យទី9អានថាហ្វានអ៊ីជឺហ្វានអ៊ីជឺតើឥឡូវយើងមកមើលឧទាហរណ៍ដូចជាអត់សូវមានពាក្យអីប្រវ៉ែអ្នកទាំងអស់គ្នាព្រោះអីពាក្យនៅក្នុងឧទាហរណ៍មួយនេះគឺសត្វតែពាក្យដែលយើងហៀនហើយនៅខាងវាយុខាងលើអ្នកទាំងអស់គ្នាណាតើវ៉ាបកថាខ្ញុំចៃបកថានៅកុងឆាងបកថារោងចក្រតាំងនេះមានពាក្យនេះមួយអ្នកទាំងអស់គ្នាតាំងនេះគឺមានន័យថាធ្វើអ្នកទាំងអស់គ្នាបាទដូចយើងចង់ធ្វើឬក៏យើងចង់ខ្លាយទីអីមួយអញ្ចឹងណាអ្នកទាំងអស់គ្នាគឺយើងប្រើពាក្យថាស្រាងតាំងស្រាងតាំងស្រាងតាំងហ្នឹងហើយយើងចង់ខ្លាយជាអីមួយឬក៏ឧទាហរណ៍ក្នុងប្រយោគហ្នឹងតែម្ដងខ្ញុំជាអ្នកបកប្រែនៅក្នុងរោងចក្រអូខេតោះជាភាសាចិនអានថាវ៉ាចៃកុងឆាងតាំងហ្វានអ៊ីជឺវ៉ាចៃកុងឆាងហ្វានអ៊ីជឺមានន័យថាខ្ញុំធ្វើជាអ្នកបកប្រែនៅក្នុងរោងចក្រអូខេអញ្ចឹងផ្ទុយមកវិញបើសិនជាយើងចង់សួរថាតើអ្នកចង់ធ្វើអ្វីយើងអាចសួរគេថានីស្រាងតាំងសិនមកនីស្រាងតាំងសិនមកនីស្រាងតាំងសិនមកតើអ្នកចង់ធ្វើអ្វីតើឥឡូវយើងចូលមកដល់ពាក្យទី10អានថាហើថងហើថងហើថងបកថាកិច្ចសន្យាអូខេឥឡូវយើងចូលមកដល់ប្រយោគរបស់យើងតើប្រយោគរបស់យើងប្រយោគនេះដូចជាមានពាក្យប្រវាក់តែមួយណាបងប្អូនឈានលឈានលមានន័យថាចុះហត្ថលេខាឬក៏យើងធ្វើអីមួយដូចឧទាហរណ៍ថាយើងចុះកិច្ចសន្យានេះអញ្ចឹងឈានលមានន័យថាចុះកិច្ចសន្យារួចហើយអញ្ចឹងបើស្អីយើងចុះហត្ថលេខាអីមួយអញ្ចឹងទៅគឺចុះហត្ថលេខារួចហើយអញ្ចឹងទៅឈានលមានន័យអញ្ចឹងណាបងប្អូនតើឥឡូវយើងចូលមកដល់ឧទាហរណ៍他已经签了工作合同。他已经签了工作合同。អញ្ចឹងមានន័យថាគាត់បានចុះកិច្ចសន្យាធ្វើការងាររួចហើយ។គាត់បានចុះកិច្ចសន្យាការងាររួចហើយ។他已经签了工作合同。អូខេមានតែប៉ុណ្ណឹងអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីឬក៏អ្នកទាំងអស់គ្នាចង់ចេះពីអីអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូក្រោយខ្ញុំនឹងធ្វើពាក្យនោះជូនអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចុច Like Subscribe បើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេបាយបាយអ្នកទាំងអស់គ្នា